ញដើមអញអត់ទេមានណាគ្រូឃើញគ្រូបាត់ណែរហូតអញមួយដេកចាំធ្វើអីគេចាំឡើងគ្រូអញចាក់ទៅញៀនបារមីមិនដល់យកទៅពួកឯងណាអានោះគេហៅសថិតទៅអានោះអានោះនិយាយត្រូវអូណាមកដៃសុំយន់គ្រូយន់អីយន់កុំឲ្យខ្លាចប្រពន្ធអូថ្ងៃពុនណាបាទអេជួយបានសាក់សិតទេគ្រូដាក់ទៅរៀបមកបាទហើយយកទៅបិទកន្លែងដេកឯណាបិទពីលើហ្នឹងគ្រាន់តែបិទឲ្យផ្លាប់ប្រពន្ធឃើញលូនហ្នឹងវាដើរឲ្យក្រាបក្រាបឲ្យដេកដេកអូចាអរគុណណាគ្រូអីអរគុណម៉េចបាទលុយមិនស្លោសុំគេបានណាអញទិញមកមហិទ្ធិឫបែកក្នុងអត់ចេះចាយគ្រូផ្លូវក្នុងអត់ចេះចាយអញចេះចាយហ្នឹងលៀនទៅណាគ្រូអើចាសាបងអូខ្លាចប្រពន្ធខ្លាចអាមើលអញមើលស្អីដែរហឺបាទអញកាន់តែឃើញដៃឯងអញឃើញដល់មុខមុខឯងរៀបស្អីអាក់ឃើញប្រពន្ធញ័រឡើងយំបាទបាទប្រពន្ធឯងបិទសេដ្ឋកិច្ចចិត្តឆឹងហើយទេបាទគ្រូត្រូវលុយគេក្តោបបានទាំងអស់អស់អស់ពេលល្ងាចដល់ឃើញគេចេញដើរខ្លួនឯងសុខគេស្រាប់តែភ្លេចដែរទេបាទអូយត្រូវគ្រូត្រូវអត់នេះអត់ម្លេះអញមិនទឹកមុខឯងទឹកមុខអញអត់ខុសគ្នាទេបាទអញមើលដឹងអញខ្វាន់តែឃើញភ្នែកជ្រាវជ្រៅយូរយូរគឺសិតតែមនុស្សខ្លាចប្រពន្ធហើយអញគាត់អល់កញ្ចៅខ្ញុំខ្លាចណាស់គ្រូអត់ខ្លាចប្រពន្ធណាកុំមានខ្លាចប្រពន្ធម៉ៃគ្រូម៉ៃគ្រូអូយណាម៉ៃប៉ះតិចមកដកអោម៉ៃគ្រូអីណាអូយបានមកដេកគេអូយណាយកគេណាហើយស្អីដល់ដៃហ្នឹងអូអត់បានហូបបាយញ័រដៃអូយបាច់ដល់ចាំបងដល់អោយអូយអាណាយកផ្កាទៅណាផ្កាទុកនេះមិញហើយស្អីនោះមិនផ្កាឲ្យចូលខ្នងអូអូអូបងដាក់ឲ្យថ្វាយអីមើលមុតមុតភ្នែកមករៀបចំផ្ទះខ្ញុំទៅផ្សារបាទមេបាទសំ5000 5000ទៅមកក្នុងកប៉ាល់នេះលុយឯហូតមកអូភ្នែកមុតនេះភ្លេចអូសំ5000វិញមកចូលស្អីបាទសុខសบายតាមផ្លូវអូន
លោកគ្រូខ្លាចប្រពន្ធដែរហឺអានេះគេមិនមែនហៅថាខ្លាចទេគេហៅថាគ្រប់គ្រប់អើគ្មានទេលោកបាក់ញើសពេញមុខឲ្យលោកគ្រូឯងទៅមើលទៅមិនគ្រប់ប្រពន្ធទេខ្លាចប្រពន្ធត្មងហើយដល់គ្រប់ហើយពួនអញតើពួនហើយជាទួនអញតែពីណាមកដៃមកសុំយន់ឲ្យប្រពន្ធខ្លាចខ្លួនឯងជឿសាសាជាខ្លាចប្រពន្ធណាតែឃើញចឹងហើយមកសុំទៀតតែឃើញអញឯងចុះ